សងអាឡៃតែចិត្តចង្រៃនឹងអូនមួយថ្ងៃមិនបានគ្រប់ពេលនឹកកលយានបងបានត្រឹមកេងស្រមៃរូបភាពចរណៃមិនរលំពីតែដងទីនឹងធ្លាប់តែមានបងនឹងអូនតែពេលនេះស្ងួនអូនផ្លាស់មានថ្មីព្រោះហេតុអ្វីស្រីធ្វើបាបបងនឹងទៅស្ងួនប្រាប់បងជាខ្លាំងស្នេហ៍ទាំងដឹងច្បាស់ដែរថាគេមិនអោយតម្លៃអង្ចាញ់ចេញទៅតែមិនអាណិតប្រាប់អង្គចិត្តគ្មានសងអាឡៃតែចិត្តចង្រៃព្រិចអូនមួយថ្ងៃមិនបានពេលនឹកកលយានបងបានត្រឹមកេងស្រមៃរូបភាពចរណៃមិនរលំពីតែដងទីនឹងធ្លាប់តែមានបងនឹងអូនតែពេលនេះស្ងួនអូនផ្លាស់មានថ្មីព្រោះហេតុអ្វីស្រីធ្វើបាបនឹងទិស្ងួនប្របងជាខ្លាំងពេលនឹងកលយានបងបានត្រឹមកេងស្រមៃរូបភាពចរណៃមិនរលំពីបេះដូងទីនេះធ្លាប់តែមានបងនឹងអូនតែពេលនេះស្ងួនអូនផ្លាស់មានថ្មីស្រីធ្វើបាបបងទាំងទិសងួនប្រាប់បងជាខ្លាំងគ្រប់ពេលនឹកកលយានបងបានត្រឹមកេងស្រមៃរូបភាពចរណៃមិនរលុបពី
បេះដូងអ៊ីនិងធ្លាប់តែមានបងនឹងអូនតែពេលនេះស្ងួនអូនផ្លាស់មានថ្មីព្រោះហេតុអ្វីស្រីធ្វើបាបបងដឹងតែស្ងួនថាបងជឿខ្លាំងដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច